ូមឲ្យបងប្អូនដែលកំពុងតាមដានជាមួយនឹងខ្ញុំទីតាដំណឹងឲ្យក្រុមកម្ពុជាទីស្រឡាញ់ចាថ្ងៃនេះជាថ្ងៃទី18ខែមេសាឆ្នាំ2018ចាក្រុមការងារនេះខ្ញុំបានទទួលថវិកាពីបងស្រីខមមិនឆៃនេះនៅឯប្រទេសកាណាដាចាគាត់បានផ្ដល់ថវិកាចំនួន50ដុល្លារជូនដល់បងប្អូនជំនួយផងជំនួយចាប្រតិភិតយើងនឹងផ្ដល់ថវិកានេះជូនដល់បងប្អូនប្រុសតែមុននឹងចូលទៅដល់ការផ្ដល់ថវិកាជូនដល់បងប្អូនប្រុសចង់សួរតិចអូនមកយ៉ាងខាងមានទៅដល់ណារងយាយខាងជុំទីយូរហ្នឹងបាទបងកាប់ទៅខាងជុំបងមួយទៀតចាំខែជុំឆ្នាំចាំជុំឆ្នាំចាំចាំហើយគាត់ទៅហើយខាងជុំនេះដល់នេះខ្ញុំផាយជាកូនគឺបាត់ថាចាំទៅបងអញ្ចឹងចាំចាំជុំកលែងកុំចាហើយកុំតែមានការចម្លងចាំខ្លាំងទេព្រោះវិញកម្មជានឹងឡើងចាតែអ្វីដែលយើងគាត់ប្រកាន់នោះគឺឥឡូវនេះដោយសារតែមានកាប់ទៅពីមុនមកយើងមានការប្រមូលច្រើនវាមកថាបាកម្មជាតិរបស់ថាបាឡាយតែឥឡូវរដ្ឋាភិបាលគេបានប្រព្រឹត្តគ្នាគេថាប្រមុខនឹងកន្លែងរបស់នឹងបបបរសាគុំនេះអញ្ចឹងយើងបាច់និយាយការប្រកាសរបស់ពួកយើងវិញចម្រុងអង្គមានថារដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលឡាយគេត្រូវគ្នាហើយហើយគេបានត្រូវមានចម្រុងចម្រាស់ជាមួយនឹងខាងជាប្រព័ន្ធយុវជននិងអង្គការសង្គមសង្គមរបស់នេះនឹងសាគមនុស្សក៏ប្រមមកថាអ្វីដែលនិយាយនោះសម្រាប់កត់ត្រប់ចប់ទៅកន្លែងប៉ុណ្ណាគេក៏បាននិយាយរដ្ឋបាលថាអង្គការសង្គមដែរអញ្ចឹងដូចជាដល់ពេលដែលកត់និយាយហើយគឺប្រតិកម្មជាមួយយុវជនពួកខ្ញុំហើយយើងជាមួយសាគមហើយនឹងសង្គមសិវិលក៏ត្រូវការប្រតិកម្មខ្លាំងព្រោះថាគាត់បានសារបានថាអង្គការនឹងមានផលប្រព័ន្ធយ៉ាងប្រកបអញ្ចឹងអាហ្នឹងតែគួរតែធំប៉ុណ្ណាឥឡូវគួរតែសាងសង់យ៉ាងលឿនហើយប្រជាយើងបានតែចាសសូមឃ្លៀនខ្លួននេះសូមនិយាយច្បាស់តិចចង់មានន័យថាពីមុនពេលដែលខាងរដ្ឋាភិបាលខ្មែរចុះទៅយើងថាយើងអត់មានមិនមានមិនប្រងព្រៀងគ្នាថានឹងមិនកសាងទំនុកចិត្តពីសេរីនៅទេប៉ុន្តែបន្តពីនិយាយគ្នាចប់មកក៏នៅតែបន្តការសង្ស័ងក៏ព្រោះថាគឺជាសន្និដ្ឋាននឹងមិនមានផលប៉ះពាល់ទៅដល់ប្រព័ន្ធមួយនោះទេអញ្ចឹងណាចាបើមិនសិនជាខាងមកនិយាយខុសសូមគិតថាហើយណោះអញ្ចឹងមែនទេចាអញ្ចឹងឥឡូវហ្នឹងវិធានការនៃការធ្វើរបស់ជំហរវិញយើងបន្តវិញវិញវាឡានតោះពីមុនដោយសារតែយើងមានការគ្រប់គ្រងខាងរដ្ឋបាលកម្ពុជាគ្រប់គ្រងតបក្នុងតំបន់ខាងហ្នឹងហើយមានចំណាយបងចាហើយក៏តែចាប់តែប្រហែលសម្រាប់ក្នុងការគ្រប់គ្រងអញ្ចឹងទៅយើងខកបាក់អីគេដោយសារតែប្រតិយាគ្រប់គ្រងឲ្យកសាងអញ្ចឹងក្នុងយើងមានជីវជនក៏ដូចជាការសង្គមវិលនិងការពលរដ្ឋការដែលយើងឆាំងទៅនោះគឺដូចជាឆាំងមួយរដ្ឋាភិបាលក៏ជាចាមកអញ្ចឹងព្រោះរដ្ឋាភិបាលជួយគ្រប់គ្រងទំនឹងហើយតែតែសារហើយនោះចម្រុញនឹងទៅឡើងសាងសង់ទៀតខ្ញុំមកជឿណាចាអានោះជាការដែលយើងមានការប្រយុទ្ធហើយយើងពិបាកចាឥឡូវខ្ញុំចង់សួរបច្ចេកទេសវាមានផលប៉ះពាល់ទៅគេយ៉ាងពេលដែលយើងបន្តការសាងសង់ទៅអាគីសនីនោះបាទវាអាចប៉ះពាល់ឡើងប៉ះពាល់ខ្លាំងទៅតែសូមនិយាយចំណុចមួយដែលសំខាន់ទី1សោតតើទៅសោតវាមានតម្រូវក្បាលហើយតើឥឡូវសោតពីក្បាលនេះយកអ៊ីនធឺណិតបើតែវាខ្វះសេរ៉ូហើយហេតុណាជាយើងថាសោតនឹងចំណុចមហាសាស្ត្រកម្មជាយើងចង់ទៅជាតិយើងអាចមកក្បាលយើងអាចពីនេះតម្លៃបានណានេះព្រោះវាអាចចិញ្ចឹមជីវិតថាក្នុងរដូវបើនិយាយចំឆ្នាំ100ឆ្នាំក្នុងចំឆ្នាំចិញ្ចឹមវាអាចតកូនតចៅតែមិនបាត់កោហើយប្រាក់ចំណូលរបស់ខ្ញុំគឺលើមានទៀតហើយចាំមកថាគេធ្វើថាខាងរដ្ឋាភិបាលខ្ញុំថាតើសោតនឹងប្រហែលនេះថាសោតនឹងមានតម្លៃប្រហែលលានឡានថាវាលឹកលឿនទៀតវាទៅទៀតទីសមត្ថភាពគេថាតែប្រកបលោកពីប្រកបលោកនិយាយតម្លៃព្រោះទេសចរនៅពេលដែលគាត់ទៅតំបន់សោតគាត់ចង់លើកសាក់ហើយនៅអាសាហ្នឹងបើផ្លែយើងតែទៅប៉ុណ្ណាហើយ
្មថាបើអីឥឡូវនេះផ្លាស់ពួកមិនទូប្រាប់ឯងដើម្បីចាក់គ្រឹះដូចតែថាស្ដាប់ពីរឿងម្លេះហ្នឹងយើងរត់ទៅខាងក្រៅបាទវាចែកតោះជួបជួបបងទៅជួបបងដែរជួបបងមកវាទៅមកចាឥឡូវដល់ណាឥឡូវតាក់តងទៅទី1ផ្សោតទី2ទីពីរបញ្ហាទឹកដោយសារតែទឹកមានការប្រែប្រួលអញ្ចឹងទឹកនៅមិនគឺយើងប្រាប់ប្រាប់ដូចជាបើយើងហូបទៅយើងអាចមានការពុកបើយើងមកទៅអាចមានសម្ពាធពណ៌មានជាតិជាតិជាតិមានខ្លួនណាអូខេទី2ទឹកទី3ទី3បញ្ហាផលណាការកាត់ផ្លូវខ្លាំងទៅតាមវាអាចផ្លោផលណាមកអញ្ចឹងណាព្រោះយើងដោយសារតែយើងពឹងពាក់ទៅលើក្នុងស្រុករបស់បាទចាហើយទី4ទី4ទៀតគឺបញ្ហានៃសាត្រីជាជនយើងក្នុងនោះក្នុងមួយថ្ងៃម៉េចអត់ចាបើមកគ្រូសាស្ត្រមាន5អ្នកជិះ5អ្នកគាត់ទៅពេទ្យសាស្ត្រមកតាមខ្វេចតូចចឹងម្នាក់អាចជួបបានប៉ុណ្ណឹងម្នាក់ប៉ុន្តែតាមការថតចុះក្នុងមកគ្រូសាស្ត្រគឺគាត់ថតចុះគឺមួយថ្ងៃរបស់បានណាពីមុនមួយថ្ងៃគាត់ទៅបាន10ដុល្លារ20ដុល្លារទៅ30ដុល្លារក្នុងមកគ្រូសាស្ត្របាទគ្រូសាស្ត្រទៅបើគ្រូសាស្ត្រគាត់មានចំនួនច្រើនអាចថាបើយើងនិយាយពីលុយប្រាក់រៀលជាងគឺយើងរកបានក្នុង12000ចាក់100000ចុះនេះបាទពី100000នៅក្នុង100000រៀលចាស់បាទចាអញ្ចឹងបាទតម្លៃនេះគេទូទៅអាយុ10ឆ្នាំ5ឆ្នាំក៏គាត់មានសារពីទូទៅទៅបានតែឥឡូវអាយុយុវជនដូចជាយុវជនចាប់ពី16ឆ្នាំទៅ20ឆ្នាំក៏ទៅឆ្លងដែនទៅកាន់ថៃវាឥឡូវវាយុវជនលេខ30ទៅហើយហ្មងបាទតែពីមុនក៏ប៉ឹងទៅលើការនេះក៏គាត់ទូទៅឲ្យគាត់ប៉ោះបងខ្លាញ់បាទគាត់លក់បានត្រីកំហុសក្នុងគ្រួសារនេះលក់ក៏លក់រួចអាហ្នឹងយើងនិយាយពីកូនគាត់ចុះរហូតមេគ្រួសារដែលជាមេធំតែគាត់អត់ដែលសំយ៉ាងសំខាន់មកវិញតើបានប្រហែលតាមនោះចាចាចាខាងបងខ្ញុំទៅតាមចាចាអញ្ចឹងអរគុណសម្រាប់ការលះបង់យ៉ាងជឿជ្រៅយ៉ាងគូរបស់អ្នកទាំងពីរហើយខាងខ្ញុំនិយាយថាខាងបងនេះមិនមានអ្វីជាមិនដឹងនិយាយអ្វីអស់ហើយណាមិនថាគាត់ថាអរគុណសម្រាប់ទឹកចិត្តរបស់អ្នកទាំងពីរហើយក៏អរគុណទៅដល់បងស្រីចាខមមិនឆៃនេះចាដែលនៅប្រទេសកាណាដាដែលគាត់តែងតែឧបត្ថម្ភជួយទៅដល់បងប្អូននិងជួយជនខ្មែរយើងដែលធ្វើពីការសង្គមជាច្រើនគាត់អសារអបថមតាមរយៈក្រុមការងារយើងខ្ញុំឥឡូវនេះយើងនឹងបន្តថាការជួយទៅដល់បងប្អូនប្រុសចាំបងប្រុសមានពាក្យពេចន៍អីក្នុងការថ្លែងអរគុណគាត់ទេចា៎បាទជាដំបូងសូមអរគុណបងប្អូនទីការដែលបានខាងទៅតាមជាទីខ្លាំងខ្ញុំឃើញគាត់គិតខំចិត្តសម្រាប់ប្រជាប្រដ្ឋយុវជនទាំងអស់ដែលគាត់មានការលំបាកបងតែជួយចាំពីប្រជាប្រដ្ឋដែលគាត់ខ្វះខាតទាំងស្បៀងអាហារចំណីអាហារលោកពាក្យគាត់តែដងទៅជួយនឹងមន្តតតងហើយត្រឹមនេះគាត់បានជួយកម្មជួយជនពីពួកខ្ញុំចាដែរអូសារដល់ពួកយើងសិតតែជួយមួយដែរគាត់កំពៀងផងហើយស្វាចិត្តផងបងចាំបងឲ្យពឹងទៅលើជំនួយវិជ្ជាខ្ញុំអរគុណដល់ដល់បងតាតាមជាឆ្លៃក្នុងការងារបងបងដែរជាផ្សេងតែដងតមកបងបងខមមិនឆៃខមមិនឆៃនេះបងនៅក្រាបទេជួយគាត់រួមនៅក្រាបទេមានសេចក្តីសុខដល់មិនតែគាត់តែតែមើលមីតុលាក់យើងហើយក្នុងក៏បានផ្ដល់ថាការតាប់តែបងចាក់ក្នុងទីការទឹកចិត្តមួយដែលយើងឲ្យកាត់ខ្វាយបានក្នុងនឹងគាត់ជួយខ្វាយមនុស្សតែគាត់តែតែឃើញពីទុកម្បានរបស់ពួកយើងបងអញ្ចឹងណាអញ្ចឹងសូមលើកទឹកចិត្តបងជួយអ្នកដែលពិបាកខ្លាំងទៀតបងមិនបានថាយើងថាបងខ្លាំងណាស់នេះដល់សូមលើកទឹកចិត្តបងស្រីនៅក្នុងសាខាគាត់ក្នុងការជួយក្រុមជំនុំបន្តទៀតចា៎បាទសូមជួយពោដល់បងក្រុមគ្រួសារបងខ្ញុំចាញ់នេះសូមឲ្យបងជួយតែចំណងហើយជួយតែនេះគឺគេទទួលជោគជ័យក្នុងការងារផងដែរនេះគេសរសេរសិនចុះ like សរសេរសិនចុះ like គេអត់ដឹងគេសាកខ្មែរថាសរសេរសិនចុះ like ទៅវិញណាចាជួយជោគជ័យគ្រប់ជំនាញចាអំពីជីវិតរបស់គាត់គាត់ទទួលបានអំជ័យចានេះខ្ញុំទីតាក៏អរគុណទៅដល់បងប្រុសទាំងពីរក៏អរគុណទៅដល់បងស្រី
សូមអរគុណទៅដល់សមាជិកទាំងអស់ទេទៀតដែលតែងតែចូលរួមតាមរយៈក្រុមការងារតាមជីទីស្លាញ់ចាំបឋានជាសម្ភារៈបន្តបន្ថែមដាក់ការឬបន្ថែមឲ្យយើងខ្ញុំយកជូនទៅដល់អ្នកណាទេបន្តែជូនតាមរយៈក្រុមការងារខ្ញុំនេះខ្ញុំសូមអរគុណហើយសូមជួយពោក្នុងការឆ្នាំថ្មីនេះអពុកម៉ែបងប្អូនក៏ដូចជាបងស្រីចាយជួយផ្ទះសេចក្តីសុខក្នុងទីនេះបាននិងសុខភាពបងប្អូនគ្រួសារដាក់ពេលនេះយើងខ្ញុំទាំង3នាក់សូមអរគុណនិងសូមក្រុមគ្នាឬតបការ